អ្នករុករកអវកាសមួយមិនមែនកំពុងហោះហើរអីទេវាគ្រាន់តែធ្លាក់ទៅមុខប៉ុណ្ណោះ47ឆ្នាំចម្ងាយ241គីឡូម៉ែត្រវាស្ថិតក្នុងស្ថានភាពធ្លាក់ចុះរហូតមកអ្នកស្មានថាវាដូចជាគ្រាប់រ៉ុកែតដែលដុតឥន្ធនៈដើម្បីទៅមុខមែនទេខុសហើយឥន្ធនៈរបស់វាបន្ទាប់ពីបាញ់ចេញតែប៉ុន្មាននាទីក៏ឆេះអស់បាត់ទៅហើយចាប់ពីពេលនោះមកវាមិនដែលហោះដោយប្រើកម្លាំងខ្លួនឯង1ម៉ែត្រណាឡើយចុះហេតុអីបានវាទៅឆ្ងាយដល់ថ្នាក់ហ្នឹងគឺវាត្រូវបានគេបោះចេញទៅក្រៅក្នុងឆ្នាំ1979បានតម្រង់ទៅរកភពរបស់បាត់តាមការកណនីទំនាញភពរបស់បាត់ក៏បានឆក់ទាញវាជាប់រួចក្រវែងវាចេញទៅដូចជាដុំថ្មការក្រវែងនេះធ្វើឲ្យល្បឿនពី13គីឡូម៉ែត្រក្នុង1វិនាទីកើនឡើងដល់23គីឡូម៉ែត្រមិនអស់ប្រេងមួយដំណក់តែបានចម្ងាយ100គីឡូម៉ែត្ររួចវាត្រូវបានគេក្រវែងម្ដងទៀតអញ្ចឹងហើយទើបគេស្មានថាវាចប់ហើយប៉ុន្តែចំណុចនេះហើយដែលគួរឲ្យឆ្ងល់បំផុតឆ្នាំ2021 NASA មិនអាចតាក់ទងវាបានទេប៉ុន្តែពួកគេនៅតែព្យាយាមជានិច្ចព្យាយាមម្ដងហើយម្ដងទៀតពួកគេមិនបោះបង់ការឲ្យវាឡើយចុះហេតុអីបានជាគេត្រូវប្រឹងប្រែងខ្លាំងម្ល៉េះប្រឹងដល់ថ្នាក់ហ្នឹងតើមានមូលហេតុអីនៅពីក្រោយតែធ្វើឲ្យគេខ្វល់ខ្វាយម្ល៉េះរឿងរ៉ាវពិតប្រាកដគឺស្ថិតនៅត្រង់នេះឯងបើវាកូននឹងឈប់វើនោះក៏ព្រោះតែវាមានកម្លាំងរុញច្រានពីខ្យល់មានការគិតមែនទេប៉ុន្តែក្នុងលំហអាកាសគឺវាទេស្អាតមិនមានអ្វីទាំងអស់កាលណាអ្នកចាប់ផ្ដើមធ្វើចលនាតាមទ្រឹស្ដីគឺអ្នកអាចទៅមុខបានរហូត Newton កាលពី300ឆ្នាំមុនបានពន្យល់ពីគោលការណ៍នេះរួចហើយគឺច្បាប់នៃនិច្ចភាព Voyager 1គឺជាភស្តុតាងរស់នៃច្បាប់នេះច្បាស់បំផុតតែគ្រាន់តែនិច្ចភាពគឺមិនទាន់គ្រប់គ្រាន់ទេអាចកំបាំងនៃការបង្កើនល្បឿនរបស់វាលាក់ក្នុងឆ្នាំ1960តាមរយៈការកណនីរបស់និស្សិតម្នាក់នៅ NASA បុរសម្នាក់នោះឈ្មោះ Gary Flandro កាលនោះគាត់គ្រាន់តែជានិស្សិតស្រាវជ្រាវគាត់រកឃើញថាកំឡុងឆ្នាំ1977ភពរបស់បត់សៅអ៊ុយរ៉ានុសនិងនេបតូននឹងរៀបជួរគ្នាជារាងកោង10កម្រមួយការរៀបជួររបៀបនេះក្នុង176ឆ្នាំទើបមានម្ដងគត់បើគេបាញ់ឧបករណ៍រុករកនៅពេលនោះឲ្យវាឆ្លងកាត់ដែនទំនាញភពទាំងនេះម្ដងមួយវានឹងដូចជាការវាយកូនប៊ីយ៉ាអញ្ចឹងតែវាបាញ់ចេញពីភពមួយទៅភពមួយល្បឿននឹងកាន់តែលឿនទៅដោយមិនចាំបាច់អស់ឥន្ធនៈសូម្បីតែមួយដំណក់នេះហៅថាបច្ចេកទេសប្រើកម្លាំងទំនាញអ្នកអាចស្រមៃថាវាដូចជាការជិះរថភ្លើងហោះពេលរថភ្លើងចុះចំណោតវានឹងលឿនពេលឡើងចំណោតវានឹងយឺតមែនអត់តែចុះបើភ្នំនោះខ្លួនឯងក៏កំពុងធ្វើចលនាដែរភពនានាវិលជុំវិញព្រះអាទិត្យវាមានចលនាជាប់ខ្លួន Voyager 1ចូលតាមផ្នែកខាងក្រោយនៃភពហើយត្រូវបានក្រវែងចេញតាមទីដៃរបស់ភពវានឹងទទួលបានចំណែកល្បឿនខ្លះពីភពទាំងនោះភពរបស់បាត់ថែមល្បឿនឲ្យវា10គីឡូម៉ែត្រក្នុង1វិនាទីភពសៅថែមឲ្យ5គីឡូម៉ែត្រទៀតចុងក្រោយវាមានល្បឿន17គីឡូម៉ែត្រក្នុង1វិនាទីឆ្ពោះទៅមុខParker Solar Probe ក៏ប្រើទំនាញផែនដីនិងភពសុក្រដែរបើគ្មានបច្ចេកវិទ្យានេះទេឧបករណ៍របស់មនុស្សមិនអាចហោះចេញពីប្រព័ន្ធព្រះអាទិត្យបានឡើយតែរឿងហោះលឿនគឺជារឿងមួយតែរឿងអាចរស់ដើម្បីបញ្ជូនសញ្ញាមកវិញជារឿងមួយទៀតនៅចម្ងាយ250,000 ពីព្រះអាទិត្យទាំងសូឡាគឺលែងមានប្រយោជន៍ហើយអ្នករុករកអវកាសផ្អែកលើធ្មេញក្លេអ៊ែចំនួន3គ្រាប់ដែលប្រើឥន្ធនៈផ្លុយតូញូម238របស់នេះមានលក្ខណៈពិសេសមួយគឺវាអាចបញ្ចេញកម្ដៅដោយខ្លួនឯងអាតូមផ្លុយតូញូមបំបែកខ្លួនរហូតបង្កើតជាកម្ដៅរួចបំផ្លាញទៅជាអគ្គិសនីតាមរយៈឧបករណ៍ចម្លងមិនត្រូវការពន្លឺថ្ងៃឬថាមពលពីខាងក្រៅឡើយឲ្យតែនៅមានឥន្ធនៈវានៅតែអាចផលិតភ្លើងបានកាលពីបាញ់ចេញនៅឆ្នាំ1977ទាំង3គ្រាប់បញ្ចេញថាមពលបាន477វ៉ាត់ប្រហែលនឹងអំពូលភ្លើងប្រើក្នុងផ្ទះ5គ្រាប់ឥឡូវនេះសល់ត្រឹមតែជាង200វ៉ាត់ប៉ុណ្ណោះលក្ខណៈពិសេសរបស់ផ្លុយតូញូម238គឺវានៅទីណាក៏នៅទីនោះមិនរើសមជ្ឈដ្ឋានមិនខ្លាចភាពងឹតសូម្បីម៉ាស៊ីនបេដងចំនួនមុនក៏ប្រើវាដែរថ្មមួយគ្រាប់អាចប្រើបានដល់20ឆ្នាំឥឡូវនេះឧបករណ៍ Curiosity នៅលើភពអង្គារនិងឧបករណ៍ Cassini នៅភពសៅរ៍ក៏ប្រើធ្មេញក្លេអ៊ែដែលមានគោលការណ៍ដូចគ្នាបើគ្មានវាមនុស្សមិនអាចរុករកផ្នែកខាងក្រៅប្រព័ន្ធព្រះអាទិត្យបានទេតែថ្មរបស់ Voyager 1កំពុងតែថយចុះបន្តិចម្ដងបាត់បង់4វ៉ាត់រាល់ឆ្នាំស្ដាប់ទៅមិនច្រើនទេតែ47ឆ្នាំកន្លងផុតទៅវាគិតនឹងចំណុចកំណត់ហើយវិស្វករ NASA ចាប់ផ្ដើមធ្វើការសម្រេចចិត្តដ៏លំបាកគឺត្រូវបិទឧបករណ៍ខ្លះចោលឆ្នាំ1990កាមេរ៉ាគឺជាឧបករណ៍ដំបូងដែលត្រូវបិទមុនពេលបិទវាបានថតរូបភាពចំណុច Q ស្រងាត់ដ៏ល្បីល្បាញផែនដីនៅចម្ងាយ6000លានគីឡូម៉ែត្រមានទំហំតែ 0.12 ពិកសែលអន្តែក្នុងធូលីនៃពន្លឺព្រះអាទិត្យលោក Carl Sagan ពេលឃើញរូបនេះបាននិយាយថាមើលចំណុចនោះទៅនោះហើយគឺជាទីនេះនោះហើយគឺជាផ្ទះបន្ទាប់មកគឺឧបករណ៍វាស់កាំរស្មីស្វ័យអ៊ុលត្រាបន្ទាប់មកគឺឧបករណ៍រាវរកកាំរស្មីអ៊ីនហ្វ្រារ៉េតរួចក៏ដល់ឧបករណ៍វាស់ប្លាស្មារហូតដល់ឆ្នាំ2020 NASA បានបិទប្រព័ន្ធរងកាំរស្មីចាក់វាលថែមទៀតឧបករណ៍មួយនេះហើយតែនៅឆ្នាំ2021ជួយបញ្ជាក់ថា Voyager 1បានទៅដល់លំហវាងផ្កាយដែលជាចំណុចសំខាន់ឥឡូវនេះ
47ឆ្នាំបន្ទាប់ពីការចេញដំណើរឧបករណ៍វិទ្យាសាស្ត្រទាំង11គ្រឿងនៅសល់តែ2គ្រឿងប៉ុណ្ណោះដែលដំណើរការអ្វីដែលកាន់តែអាក្រក់គឺនៅក្នុងខែវិច្ឆិកាឆ្នាំ2021 Voyager 1ស្រាប់តែបាត់បង់ការគ្រប់គ្រងវានៅទទួលបញ្ជាពីផែនដីបានតែទិន្នន័យដែលផ្ញើមកវិញគឺសុទ្ធតែជាលេខកូដដ៏ញ៉ៃញ៉ៃដូចជាមនុស្សចាស់ដែលស្រាប់តែនិយាយផ្ដេសផ្ដាសវិស្វកររបស់ NASA ចំណាយពេល5ខែទើបរកមូលហេតុឃើញគឺមានបន្ទះឈីបអង្ចង់ចាំមួយបានខូចបន្ទះឈីបនេះផ្ទុកនៅកូដសំខាន់សម្រាប់ប្រមូលទិន្នន័យពីឧបករណ៍រុករកដើម្បីវេចខ្ចប់ផ្ញើមកផែនដីពេលឈីបខូចទិន្នន័យក៏ញ៉ៃញ៉ៃអស់បញ្ហាគឺអ្នកមិនអាចចាត់មនុស្សឲ្យទៅជួសជុលបានទេវាស្ថិតនៅចម្ងាយ241គីឡូម៉ែត្រឯណោះគ្រាន់តែផ្ញើបញ្ជាមួយទៅត្រូវចំណាយពេល 22.5 ម៉ោងចាំការឆ្លើយតបត្រូវអស់ 22.5 ម៉ោងទៀតទៅមកមួយជើងអស់45ម៉ោងបាត់ហើយវិស្វករត្រូវលាបមើលប្លង់រចនាពីសវត្សរ៍ឆ្នាំ70ឡើងវិញពិនិត្យមើលកូដចាស់ម្ដងមួយជួររួចយកកម្មវិធីនៅក្នុងឈីបដែលខូចនោះបំបែកជាចំណែកតូចយកទៅរក្សាទុកក្នុងផ្នែកអង្ចងចាំផ្សេងដែលនៅប្រើបានថ្ងៃទី20ខែមេសាឆ្នាំ2024ទីបំផុត Voyager 1ក៏ផ្ញើទិន្នន័យធម្មតាមកវិញកុំព្យូទ័រចាស់អាយុ40ឆ្នាំនៅចម្ងាយ241គីឡូម៉ែត្រត្រូវបានជួសជុលពីចម្ងាយបានសម្រេចតែនេះគ្រាន់តែជួយពន្យាពេលមិនមែនជាការព្យាបាលទេ NASA ស្មានថាក្នុងករណីដែលល្អបំផុត Voyager 1អាចរស់បានដល់ទសវត្សរ៍ឆ្នាំ2030ដល់ពេលនោះថាមពលធ្មេញនុយក្លេអ៊ែរនឹងធ្លាក់ចុះដល់កម្រិតទាបបំផុតមិនអាចទ្រទ្រង់ឧបករណ៍ណាមួយបានទៀតគ្រឿងបញ្ជូនសញ្ញានឹងឈប់ដំណើរការគ្រឿងកម្ដៅនឹងត្រូវបិទសីតុណ្ហភាពខាងក្នុងនឹងធ្លាក់ចុះដល់ចំណុច0ដាច់ខាតប៉ុន្តែវានឹងមិនឈប់ឡើយក្នុងលំហអាកាសគ្មានហ្វ្រាំងទេចាំបានអត់វានឹងបន្តទៅមុខក្នុងល្បឿន61,000 គីឡូម៉ែត្រតែទៅមុខទៀតវាគឺជាអ្នកនាំសារដ៏ស្ងប់ស្ងាត់បំផុតដែលធ្វើដំណើរទៅកាន់ទីឆ្ងាយឆ្លងកាត់ផ្កាយរាប់មិនអស់ពេញចាវាលដ៏ធំធេងតអាចកំបាំងរាប់រយឆ្នាំក្រោយមករាប់ពាន់ឆ្នាំក្រោយមកវាគឺជានិមិត្តរូបនៃភាពក្លាហានរបស់មនុស្សជាតិតែចង់ដឹងចង់ឃើញមិនឈប់ឈរមិនថយក្រោយទៅមុខជានិច្ចនៅក្នុងភាពងឹតនៃលំហអាកាសវាគឺជាពន្លឺតូចមួយដែលមិនធ្លាប់រលត់នៃក្តីសង្ឃឹមរបស់ពួកយើងតែផ្ញើទៅកាន់ចក្រវាឡជារៀងរហូតតាមពិតទៅលេខនេះធំជាងអាយុផែនដីដល់ទៅ 10,000 លានដងឯណោះយូរណាស់ពេលនោះព្រះអាទិត្យប្រហែលជារលត់បាត់ហើយសូម្បីតែផែនដីក៏ប្រហែលជាលែងមានទៀតដែរប៉ុន្តែអ្នករុករកអវកាសនៅតែបន្តអណ្ដែតនៅទីនោះវាមានជាប់ខ្លួននៅថាសចម្រៀងមាសមួយតែផ្ទុករូបភាពចំនួន115សន្លឹកពាក្យសួស្ដីជា55ភាសាតន្ត្រីចម្រុះបែប90នាទីព្រមទាំងសម្លេងយំរបស់ទារកសម្លេងចង្វាក់បេះដូងរលកសមុទ្រនិងសម្លេងផ្គរលាន់លោក Carl Sagan ពេលរៀបចំថាសនេះគាត់បាននិយាយពាក្យមួយឃ្លានេះគឺជាដបសារដែលបោះចូលទៅក្នុងមហាសមុទ្រចាវីវាប្រហែលជាមិនត្រូវបានពួកមនុស្សភពកាយរកឃើញទេតែចំណុចសំខាន់មិនមែនត្រង់ការរកឃើញឡើយសំខាន់គឺមានហ្វូងស្វាដែលជាប់លើភពតូចមួយបានសម្លឹងមើលមេឃហើយសម្រាប់ចិត្តផ្ញើអ្វីម្យ៉ាងទៅក្នុងភាពងឹតមិនមែនអាវុធមិនមែនជាការព្រមានតែគឺជាតន្ត្រីនិងគណិតវិទ្យានិងពាក្យថាសួស្ដី Voyager 1អាចទៅបានឆ្ងាយដល់ថ្នាក់នេះក៏ដោយសារតែនិច្ចភាពរបស់ Newton ដោយសារកម្លាំងទំនាញរបស់ភពនានាដោយសារការបំបែកខ្លួននៃផ្លូវតូញញោម238តែហេតុផលដែលវានៅតែបន្តហោះទៅមុខគឺដោយសារតែមានមនុស្សមួយក្រុមមិនចង់ឲ្យវាឈប់ឡើយ